អ្នកលេងប្រដាល់គុណខ្មែរប៉ាវភិរិទ្ធបដិញ្ញារិយសាតំណែងជាម្ចាស់មេដាយមាសនាឆ្នាំ2023បន្តទៀតអ្នកប្រដាល់គុណខ្មែរប៉ាវភិរិទ្ធដែលគេស្គាល់ជាទូទៅថាជេនឌីណាដែលជាម្ចាស់មេដាយមាសស៊ីហ្គេមលេខទី31នៅប្រតិវិធីណាមបានប្រកាសថាស៊ីហ្គេមឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ប្រទេសនោះគេនឹងបដិញ្ញារិយសាដណ្ដើមជាម្ចាស់មេដាយមាសបន្តទៀតឲ្យត្រួតតែបានជាងខ្លាំងរុកនេះបានដឹងថា បច្ចុប្បន្នសមត្ថភាពរបស់ខ្លួនមានការវិវត្តល្អជាងស៊ីហ្គេមនៅវៀតណាមបើម្នីយាយពីការវខាត់វិញទាំងពីរត្រឡប់ពីស៊ីហ្គេមនៅវៀតណាមមកគឺបន្តប្រឹងប្រែងជាប់រហូតមិនដែលបានសម្រាកទេដូច្នេះទើបសមត្ថភាពមានការកើនឡើងនៅប្រដាល់ដែលមានផ្លែໄວល្អមុខនេះបានបញ្ជាក់ថាស៊ីហ្គេមនៅកម្ពុជារុគីនឹងធ្វើឲ្យបានល្អជាងកាលប្រកួតនៅវៀតណាមព្រោះថាការនៅវៀតណាមអក្សរសាធិវិត្រជាខ្លាំងនៅយើងឆ្នាំក្រោយនេះរុគី នឹងប្រឹងយកមេដ ਾਇ មៀសជូនជាតិឲ្យបានសម្រាប់ក្តីសង្ឃឹមក្នុងការយកមេដ ਾਇ មៀសនេះដែរភិរិតរំពឹង80%ព្រោះថាយើងធ្វើម្ចាស់ផ្ទះហើយនេះយើងមានកម្លាំងចិត្តកានតែកខ្លាំងជាងវៃនៅវៀតណាមគួររំលឹកថាជាងខ្លាំងគុនខ្មែរប៉ាវភិរិតហៅយ៉េនឌីណាបច្ចុប្បន្នកំពុងឋិតក្រោមការប្រមោះផ្ដុំក្នុងក្រមចំណេះជាតិពខ័តនៅបុគ្គលឋានជាតិអូឡំពីក កីឡាកររូបនេះជាកូនສາវដ៏សំខាន់ម្នាក់ដែររបស់កម្ពុជាក្នុងការប្រជែងយកមេដាយមាសជួនជិននីស៊ីហ្គេមឆ្នាំ2023ប៉ាភិរិទ្ធជាអ្នកប្រដាល់ដែលប្រាលនៅភៀមវៀងវ័យដែលបានយកឈ្នះគូប្រកួតគូប្រកួតដែលមានចំណាញក្នុងការវាយក្នុងស្ថានភាពចង្អៀតនោះគេមិនឲ្យគូប្រកួតចោគៀកគេបានឡើយគេជាអ្នកប្រដាល់មួយរូបដែលកម្រនឹងត្រូវគូប្រកួតវាយឲ្យរបួសណាស់